យ៉ាងហុចណាស់មនុស្សជាង50លាននាក់នៅទូទាំងរមបានឆ្លងជំងឺ COVID-19 Foodpanda ដឹកជញ្ជូនលិបពីអាហារយ៉ាងហុចណាស់មានមនុស្សជាង50លាននាក់បានឆ្លងជំងឺ COVID-19 នៅទូទាំងរម ចាប់តាំងពីមានការរីករាលដាលដំបូងបានកើតឡើងនៅក្នុងប្រទេសចិនកាលពីខែធ្នូឆ្នាំ2019មកនេះបើយោងតាមប្របេការជាផ្លូវការរបស់សារព័ត៌មាន ASP នៃត្រណៃជាផ្លូវការបានផ្សាយនៅថ្ងៃពុធទី28ខែមេសានៅរមចំនួនអ្នកឆ្លងជំងឺរាតត្បាតកូវីដ -19 សរុបចំនួន50លាន21615ករណីត្រូវបានរកឃើញនៅក្នុង52ប្រទេសដែលលាតសន្ធឹងរហូតដល់ប្រទេសអាស៊េបៃសងនិងរុស្ស៊ីនៅក្នុងនោះក៏មានចំនួន មួយលាន38200ករណីត្រូវបានកត់ត្រានៅក្នុងរយៈពេល7ថ្ងៃកន្លងមកនេះដែលកត់ជាមធ្យមមានចំនួន197400ករណីក្នុងមួយថ្ងៃទោះជាយ៉ាងណាក៏ដោយប្រទេសអឺរ៉ុបជាច្រើនបានរាយការណ៍អំពីករណីប្រចាំថ្ងៃទាបជាងមុននៅក្នុងរយៈពេល2សប្តាហ៍កន្លងមកនេះហើយរដ្ឋាភិបាលក៏បាននឹងកំពុងតែលើកយកវិធានការជាបន្តបន្ទាប់មកអនុវត្តដូចជាការប្រមា និងការរក្សាគម្លាតជាដើមដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ -19 ចេះស្ដេចនៅប្រទេសអង់គ្លេសបានអនុញ្ញាតឲ្យ activities ដែលមិនចាំបាច់និងហាងកាហ្វេបកដំណើរការជាធម្មតាឡើងវិញកាលពីថ្ងៃទី12ខែមេសាហើយមកទល់នឹងពេលនេះប្រទេសនេះបានរាយការណ៍ពីករណីឆ្លងជាមធ្យមចំនួន2300ករណីប៉ុណ្ណោះក្នុងមួយថ្ងៃការសម្រេចចិត្តរបស់អង់គ្លេសបានធ្វើឡើងបន្ទាប់ពីមានការបដិទੂទាំងប្រទេសនិងគណៈវិធិជាអវសង្គ្រោះត្រង់ត្រីធំដែលចាប់ផ្ដើមកាលពីខែធ្នូហើយរហូតមកដល់ពេលនេះ អង់គ្លេសមានប្រជាជនពេញវ័យចំនួន64%ហើយដែលបានចាត់វត្តសង្ឃយ៉ាងហោចណាស់1ដងចំណែកប្រទេសអ៊ីតាលីក៏បានអនុម័តផងដែរលើការបើកឡើងវិញនៅផ្នែកខ្លះដូចជាប៉ាភោជនីយដ្ឋាននិងរងកុនគណៈដែរប្រទេសបារាំងដែលជាប្រទេសមានចំនួនករណីឆ្លងគ្រោះបំផុតនៅក្នុងរ่มដែលមានចំនួនច្រើនជាងប្រាំក្បៀស5លាននាក់ ហើយក៏ត្រូវបានរាយការណ៍ពីការថ្្លាក់ចោលក្នុងចំនួនអ្នកឆ្លងថ្មីផងដែរបើក្រឡេកមកមើលចំនួននៃការស្លាប់សរុបដោយសារតែ COVID-19 នៅរមចាប់តាំងពីមានការរីករាលដាលមកមានចំនួន1,69000នាក់ប៉ុន្តែទួលរលេខបច្ចុប្បន្នមានប្រហែលជា3,600នាក់ក្នុងមួយថ្ងៃដែលហាក់មានការថ្្លាក់ចោលចាប់ពីពេលកន្លងខែមេសាមក។ ViKem ជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈានមុខគេនៅកម្ពុជា Food Panda ដឹកជញ្ជូនលភអាហារ គុំលែនតាមជីវិតជោគជ័យនិងរីករាយនៅទីនេះ